សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនៅ Channel Etogam អូខេហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូខ្ញុំមួយនេះដែរគឺខ្ញុំមកប្រាប់អ្នកទាំងអស់គ្នាជាមួយនឹងរបៀបយកកាតបដូរឈ្មោះឲ្យបាន free ប៉ិត 100% តែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះដែរគឺខ្ញុំមិនមែនប្រើ app ដើម្បីធ្វើការរកលុយទុកយកទៅទិញកាតបដូរឈ្មោះទេគឺយើងគ្រាន់តែធ្វើការសន្សំកាតនៅក្នុង game Mobile Legends យើងផ្ទាល់តែម្ដងគឺអ្នកទាំងអស់គ្នានឹងអាចទទួលបាននូវកាតបដូរឈ្មោះឲ្យបាន free ប៉ិតតែម្ដងអូខេឥឡូវកុំឲ្យខែពេលយូរគឺអ្នកទាំងអស់គ្នាចូលមកកាន់ e-sport មកអ្នកទាំងអស់គ្នានឹងឃើញកន្លែងមួយហ្នឹងហើយគឺកន្លែងពាក្យថា e-sport ដែលមានរូបពៀនហ្នឹងអញ្ចឹងគ្នាយើងចូលមកត្រង់កន្លែងហ្នឹងមកហើយអ្នកទាំងអស់គ្នាចុចត្រង់កន្លែង guest កុំចូលនៅកន្លែង live stream នៅពេលដែលអ្នកទាំងអស់គ្នាចូលមកកន្លែង e-sport ហ្នឹងមកដំបូងគឺវានឹងចូលនៅត្រង់កន្លែងថា live stream អញ្ចឹងគ្នាយើងត្រូវអស់វាចូលនៅកន្លែង guestកន្លែងទូទាយអូខេហ្នឹងហើយចឹងនៅត្រង់កន្លែងនេះគឺគេឲ្យយើងទទួលយកខ្វាញ់នៅក្នុងមួយថ្ងៃគឺយើងអាចទទួលបាន1000ខ្វាញ់ដែលខ្វាញ់ហ្នឹងគឺអ្នកទាំងអស់គ្នាអាចធ្វើការសន្សំវាឲ្យគ្រប់ចំនួន45000ខ្វាញ់ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលគាត់ចង់ធ្វើការទិញនៅកាតដូរឈ្មោះហ្នឹងអ្នកទាំងអស់គ្នាធ្វើការសន្សំវាឲ្យគ្រប់ចំនួន45000ហ្នឹងទៅអ្នកទាំងអស់គ្នានឹងអាចធ្វើការទិញកាតបដូរឈ្មោះបានប៉ិត 100% តែម្ដងអញ្ចឹងនេះគឺខ្វាញ់របស់ខ្ញុំគឺវាមានចំនួន44220អញ្ចឹងដើម្បីធ្វើការរកខ្វាញ់នឹងបន្ថែមគឺអ្នកទាំងអស់គ្នាត្រូវចុចសញ្ញាបូកនេះមកអូខេអញ្ចឹងនៅពេលដែលមានការប្រកួតម្ដងគឺ Mobile Legends នឹងធ្វើការឲ្យនៅកាតអសជីហ្នឹងគឺឲ្យយើងក្នុងមួយថ្ងៃគឺគេឲ្យយើង1000ចឹងនៅពេលដែលមានការប្រកួតអ្នកទាំងអស់គ្នាត្រូវធ្វើការចូលមកកន្លែង e-sport ហ្នឹងដើម្បីមកធ្វើការយកនៅកាតហ្នឹងក្នុងមួយថ្ងៃ1000ដើម្បីយើងសន្សំទុកទៅបដូរជាមួយនឹងកាតបដូរឈ្មោះអូខេឥឡូវខ្ញុំធ្វើការក្លែមយកវាមួយទៀតដើម្បីឲ្យគ្រប់ចំនួន45000ឥឡូវយើងចាញ់មកវិញមកហ្នឹងហើយគ្នាយើងឥឡូវខ្ញុំមានចំនួនគ្រប់ហើយដើម្បីអាចធ្វើការទិញនៅកាតបដូរឈ្មោះហ្នឹងសម្រាប់ពេលខ្លះអ្នកទាំងអស់គ្នាចូលមកកន្លែងបោកខ្វាញ់ហ្នឹងគឺវាអត់មានខ្វាញ់ហ្នឹងមកឲ្យយើងទេដោយសារតែពេលហ្នឹងគឺ Mobile Legends គេអត់មានការប្រកួតអីចឹងណាហ្នឹងហើយអញ្ចឹងលុះត្រាតែមានការប្រកួតទើបកាតខ្វាញ់ហ្នឹងទើបគេផ្ញើឲ្យយើងធ្វើការក្លែមហ្នឹងហើយអញ្ចឹងនៅត្រង់កន្លែងហ្នឹងអ្នកទាំងអស់គ្នាត្រូវធ្វើការក្លែមយកជារៀងរាល់ថ្ងៃតែម្ដងទៅថ្ងៃខ្លះវាឃើញហើយថ្ងៃខ្លះក៏អត់ទៅដោយសារតែពេលខ្លះគឺគេប្រកួតចប់វគ្គរបស់គេអញ្ចឹងអាខានហ្នឹងក៏គេអត់ទាន់ផ្ញើឲ្យយើងដែរតលតែគេចាប់ផ្ដើមប្រកួតហ្នឹងសារថ្មីម្ដងទៀតទើបអាការអសជីហ្នឹងដែរគេផ្ញើឲ្យយើងហ្នឹងហើយអញ្ចឹងមួយទៀតដើម្បីធ្វើការរកការអសជីហ្នឹងឲ្យបានកាន់តែច្រើនក្រៅពីយើងធ្វើការlogin យកនៅការនឹងមួយថ្ងៃ1000ហ្នឹងគឺអ្នកទាំងអស់គ្នាអាចរកបន្ថែមបានទៀតដោយគ្រាន់តែអ្នកទាំងអស់គ្នាធ្វើការទូទាយអញ្ចឹងអ្នកទាំងអស់គ្នាចូលមកកន្លែងកេះនេះមកអញ្ចឹងនៅត្រង់កន្លែងទូទាយនេះគឺអ្នកទាំងអស់គ្នាអាចធ្វើការចាក់ឆ្នោតឬក៏យើងបោះឆ្នោតទៅលើក្រុមណាម្នាក់ដែលអ្នកទាំងអស់គ្នាគិតថាក្រុមហ្នឹងគឺជាក្រុមខ្លាំងដែលអាចយកឈ្នះគូប្រកួតបានអ្នកទាំងអស់គ្នាអាចធ្វើការបោះឆ្នោតទៅអញ្ចឹងឧទាហរណ៍ថានៅក្រុមខាងលើគេតែម្ដងអ្នកទាំងអស់គ្នាចុច select លើវាមកឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់បោះឆ្នោតទៅលើក្រុម AE អញ្ចឹងអ្នកទាំងអស់គ្នាត្រូវ select ទៅលើក្រុមនឹងមួយហើយអ្នកទាំងអស់គ្នាជ្រើសរើសចំនួនខ្វាញ់ដែរអ្នកទាំងអស់គ្នាចង់ធ្វើការបោះឆ្នោតហ្នឹងឥឡូវឧទាហរណ៍ថាខ្ញុំ select ទៅលើក្រុម AE ហ្នឹងឥឡូវខ្ញុំធ្វើការទូទាយដោយភ្នាល់ចំនួន100ខ្វាញ់អសជីអូខេឥឡូវខ្ញុំធ្វើការ guess វាតែម្ដងហើយយើងចុចអូខេទៅអញ្ចឹងមកន័យថាយើងនេះក្រុមដែលយើងធ្វើការទូទាយហ្នឹងអ្នកទាំងអស់គ្នានេះគឺខាងក្រោមគេដែលខ្ញុំធ្វើការទូទាយមិញហ្នឹងគេដាក់ថា withing អញ្ចឹងឲ្យយើងធ្វើការរងចាំដោយសារតែគេមិនទាន់បានធ្វើការប្រកួតហ្នឹងនៅឡើយទេអញ្ចឹងនៅពេលដែលគេប្រកួតចប់លទ្ធផលចាញ់ឬឈ្នះគេនឹងប្រាប់យើងហើយយើងនឹងទទួលបានខ្វាញ់ឧទាហរណ៍ថាអ្នកទាំងអស់គ្នាភ្នាល់ចំនួន100ខ្វាញ់ការដសជីហ្នឹងនៅពេលដែលយើងឈ្នះគឺយើងនឹងទទួលបានចំនួន160អញ្ចឹងគឺយើងចំណេញបាន60ដែរសម្រាប់គ្នាយើងនៃគាត់ចង់ធ្វើការរកការអសជីនឹងបន្ថែមទៀតហើយកន្លែងហ្នឹងអ្នកទាំងអស់គ្នាបើអត់ចង់ទួទាយអ្នកទាំងអស់គ្នាអាចធ្វើការសន្សំវាទុកបានដែរក្នុងមួយថ្ងៃ1000
តែយើងធ្វើការសន្សំវាទុកចេះតែសន្សំវាទុកជារៀងរាល់ថ្ងៃទៅណាទាំងអស់គ្នានឹងអាចធ្វើការទិញកាតប្រូឈ្មោះបានប៉ិត 100% តែម្ដងអូខេអញ្ចឹងនៅត្រង់កន្លែងហ្នឹងតែទាំងអស់គ្នាឃើញស្រាប់ហើយឥឡូវខ្ញុំធ្វើការទិញឲ្យអ្នកទាំងអស់គ្នាមើលតែម្ដងគឺ name change card យើងចុចមកដោយប្រើប្រាស់នៅកាតអសជី 45,000 coin ឥឡូវយើងចុចមកអូខេអូខេហ្នឹងហើយអញ្ចឹងឥឡូវនេះគឺខ្ញុំបានធ្វើការទិញកាតដូចឈ្មោះហ្នឹងគឺបានជោគជ័យ 100% ហើយអញ្ចឹងខွန်អសជីហ្នឹងគឺវានៅសល់ត្រឹមតែ120ទៀតទេដោយសារតែមិញហ្នឹងគឺវាចំណាយអស់ដល់ទៅ 45,000 កាតអសជីហ្នឹងតែយើងអាចធ្វើការទិញកាតដូចឈ្មោះបានមួយតែខ្ញុំអត់ទាន់ធ្វើការបដូរទេគឺខ្ញុំយកវាមកទុកនៅក្នុងឃ្លាំងឥវ៉ាន់របស់ខ្ញុំសិននេះអ្នកទាំងអស់គ្នាគឺជាកាតដូចឈ្មោះរបស់ខ្ញុំអញ្ចឹងយើងចង់បដូរពេលណាក៏បានដែរយើងគ្រាន់តែធ្វើការសន្សំហើយយើងទិញទុកមកឧទាហរណ៍ថាយើងចង់បដូរនៅពេលណាក៏វាបានដែរវាមិនមែនជាការកំណត់ថ្ងៃដោយនៅកន្លែងដែលយើងធ្វើការទិញនៅអាកន្លែង session 18ដែរចាកន្លែងនោះគឺគេកំណត់នៅពេលដែលយើងធ្វើការទិញការបដូរឈ្មោះហើយបើសិនជាយើងមិនទាន់បានធ្វើការប្រើប្រាស់នៅការនឹងទេវានឹងដាច់ទៅវិញគេនឹងយកទៅវិញតែកាតមួយនេះដែលយើងធ្វើការទិញដោយប្រើប្រាស់កាតអសជីហ្នឹងគឺវាមានសុពលភាពរហូតតែម្ដងគឺវាអត់ចេះដាច់ទេតោះតែយើងធ្វើការបដូរឲ្យទៅបើកាតហ្នឹងវាបាត់តែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងក្នុងវីដេអូមួយនេះដែរគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមដល់ចប់អូខេអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាយបាយ